រីករាយទស្សនាការបង្ហាញសមត្ថភាពច្រៀងរបស់កុមារីមួយរូបទៀតដែលស្ថិតនៅកូនក្រុមរបស់ខូចកញ្ញាដដែលតម្រូវទៅលើកុមារីសុកសុជាតានេះជាកុមារីសុកសុជាតាអាយុ12ឆ្នាំមកពីរាជធានីភ្នំពេញនៅវគ្គ The Black Audition កុមារីសុកសុជាតាបានច្រៀងចម្រៀងជាភាសាអង់គ្លេសមួយបទនាងជ្រាបពីរូបពេញដោយមនោសញ្ចេតនាហូតដល់តែ3រូបរួមនឹងក្រុមសម្លេងរបស់សុជាតាពេលនោះខូចកញ្ញាជាអ្នកទទួលបានសុជាតាជាកូនក្រុមនៅសប្តាហ៍ទី1វគ្គ The Battles កុមារីសុកសុជាតាបានច្រៀងរួមគ្នាជាមួយកុមារីញិលអេនជេរីកានិងកុមារីអូឌីនស៊ីរីនរំផងច្រៀងផងរ៉េតផងជួយគ្រប់គ្នារីករាយជាខ្លាំងសុខសុជាតាសុជាតាសប្បាយលាទឹកភ្នែកនៅពេលដែលខូចកញ្ញាបានជ្រើសរើសយករូបនាងសម្រាប់ពាក់ Live Show ពួកមានអារម្មណ៍ថាសប្បាយចិត្តណាស់ពីព្រោះខូចបានជ្រើសរើសយកខ្ញុំមកដល់វគ្គ Live Show បទចម្រៀងមួយបទដែលជារសជាតិថ្មីបានទៀតសម្រាប់សុជាតាក្នុងការបង្ហាញទស្សនិកជននៅក្នុងវគ្គ Live Show នេះមានបញ្ហាជាច្រើនដែលសុជាតាត្រូវជំនះនាងត្រូវតែរឹងមាំដើម្បីប្រើប្រាស់សមត្ថភាពរបស់នាងឲ្យបានពេញទំហឹងគាត់ផុតទាំងហើមអត់សនហូបឡៃដកទាំងហើមបានបាទចម្រៀងនេះពេលដែលខ្ញុំស្ដាប់វាងាយស្រួលប៉ុន្តែពេលដែលខ្ញុំច្រៀងទៅដឹងថាវាពិបាកវាពិតជាមិនងាយស្រួលឡើយចំពោះក្មេងស្រីតូចមួយរូបដែលត្រូវប្រឈមមុខចំពោះហេតុការណ៍ដែលនាងមិនធ្លាប់ជួបប្រទះទាល់តែសោះនៅក្នុងជីវិតរបស់នាងប៉ុន្តែខ្ញុំនឹងព្យាយាមឲ្យអស់ពីសមត្ថភាពក្នុងការបង្ហាញនៅកន្លឹះជាច្រើនសម្រាប់គាត់ខ្ញុំកញ្ញាបានប្រាប់ខ្ញុំថាឲ្យខ្ញុំដកដង្ហើមឲ្យបានស្រួលបួនិងងាយស្រួលក្នុងការច្រៀងគុំកាត់ការហាត់សមច្រើនលើកច្រើនសាគឺពិតជាបានធ្វើឲ្យយើងរឹតតែល្អប្រសើរជាងមុនហើយខ្ញុំជឿជាក់ថាសុជាតានឹងធ្វើបានល្អក្នុងវគ្គ Live Show នេះហើយខ្ញុំសង្ឃឹមថាទស្សនិកជននឹងចូលចិត្តសម្លេងរបស់ខ្ញុំហើយនឹងគាំទ្ររូបនាងខ្ញុំដើម្បីចូលទៅដល់វគ្គបន្តទៀត The Voice is Cambodia វគ្គไลฟ์โชว์สัปดาห์ที่2
កទៅកប់ឲ្យខ្លាជាសំនៅមកស្ទឹងស្រែងមានអ្នកខ្លះមានកាមេរ៉ាខ្លះឥឡូវកំពុងយំតាមលីងលងតាមបទចម្រៀងស្ទឹងសែនប៉ារីសបាទបទនេះនឹកឃើញដល់កំពុងធំហើយជាពិសេសជឿថាបងប្អូនដែលនៅក្រៅប្រទេសមើលតាមរយៈ YouTube មើលតាមរយៈតាម page ផ្លូវការរបស់កម្មវិធី The Voice Kids Cambodia អាចនឹកឃើញដល់ស្រុកកំណើតរបស់គាត់ជាពិសេសស្រុកខ្មែររស់មែនតែនសូមសរសើរហើយមិនដែរច្រៀងចុះកន្លែងនេះកន្លែងច្រៀងបទស្ទឹងសែនប៉ារីសទុយក្រោយជាងមិនបន្តបរោលតស្ទឹងសែនប៉ារីសសំបាយមែនប៉ុនអូហើយចាំមួយទៀតដល់ពេលខ្ញុំស្លាប់សូមយកទៅកប់អូចាំបរោលបានច្បាស់បើមីងមួយនោះមួយហ្នឹងហ៎គាត់ច្រឡំបរោលដល់ពេលខ្ញុំស្លាប់សបាយមែនប៉ុនគេខោប្រូលផ្លិចច្រឡំយកប្រូលលើមកប្រូលក្រុមអូខេអរគុណណាឥឡូវស្ដាប់បាទស្ដាប់យោបល់ពីខូចយើងវិញម្ដងណាចិត្តាណាមួយណាចាអូខេបាទសុំជើញបាទខូចសុវណ្ណចុះច្រឡំប្រូលហោកន្លែងល្អទៀតដឹងសុបាយទៀតអរគុណណាសុជាតាក្មួយថ្ងៃនេះធ្វើបានល្អពូអត់គិតថាធ្វើបានល្អដោយសារតែវិជាសាមុនជាងញាក់បានភាពកំិចកម៉ើមកាយវិការក្មួយធ្វើបានអញ្ចឹងការប្រែប្រួលពីវគ្គមុនមកដល់វគ្គនេះវិញគឺក្មួយប្រែប្រួលបានលឿនល្អដល់បត់សង់ទីបងក្មួយជាងបានប្រពន្ធនេះហើយអាលោកសំឡេងប្រពន្ធនេះគឺទទួលបានល្អហើយកាយវិការទឹកមុខលេងសេះលេងគឺបានន័យថាយើងចេះប្រែប្រួលនេះគឺយើងចូលគេហៅថានេះជាសិល្បៈគឺអញ្ចឹងមានការប្រែប្រួលតាមពេលវេលាតាមកាលៈទេសៈมันអាចថាយើងចេះច្រៀងតែបទញាក់ហើយដល់បទស្លូយើងអត់ចេះច្រៀងបទស្លូប៉ុបបទរបៀបខ្មែរយើងអត់ចេះច្រៀងអានោះបានន័យថាយើងចេះបំរែបំរួលអញ្ចឹងគឺយើងទទួលលទ្ធផលល្អច្រើនពូជូនពរឲ្យថ្ងៃនេះទទួលសារឲ្យបានច្រើនសម្រាប់ប្អូនសេបក្មួយអរគុណក្មួយអរគុណអរគុណបាទបន្តសូមជើញខូននីសាអរគុណច្រើនចាសុជាតាព្រះត្រៃនេះគឺបទចម្រៀងរបស់បងគឺលងលោចមែនតែនចាជាពិសេសនៅពេលដែលច្រៀងវគ្គដំបូងដំបូងដែលអត់ភ្លេងណាស្ដាប់ទៅគឺអារម្មណ៍របស់បងគឺបោកសំជាមួយនឹងសម្លេងរបស់បងគឺធ្វើឲ្យអារម្មណ៍ហ្នឹងគឺលងលោចខ្លាំងមែនតែនចាបងគិតថាបងធ្វើបានល្អខ្លាំងមែនតែនសម្រាប់ចាវគ្គនេះសម្រាប់បទចម្រៀងមួយនេះហើយធ្លាប់តែពីមុនឃើញប្អូនច្រៀងជាបទអង់គ្លេសចាជាបទបរទេសហើយនឹងបទបរទេសហើយញាក់ទៀតចាអញ្ចឹងមកគិតថាប្អូនអាចបត់បែនសំឡេងរបស់ប្អូននឹងបានគ្រប់បទទាំងបទ
បាត់បរទេសតែជាប្រភេទញាក់ទាំងកាយវិការទាំងសំឡេងក៏បូនបាត់បានទៅខាងនឹងបានឥឡូវគឺខូចកញ្ញាគាត់បានដាក់បាត់បាត់ពីដើមហើយជាបាត់នឹងលោចមួយទៀតតែបូនអាចបាត់បានសំឡេងបានយ៉ាងល្អចា៎ភាពខ្វះខាតបន្តិចបន្តួចតែប៉ុណ្ណោះបងគិតថាល្អខ្លាំងមែនតើបងពេញចិត្តបងខ្លាំងមែនតើចា៎ហើយជូនពរឲ្យរីត្រីនេះបងទទួលការផ្ញើសារគាំទ្រឲ្យបានច្រើនច្រើនតែម្ដងអរគុណច្រើនណាអរគុណច្រើនបាទសូមអរគុណបន្តសូមអញ្ជើញខូចកញ្ញាអរគុណចា៎ហើយអរគុណសុជាតាថ្ងៃនេះសុជាតាកំពុងតែបានបង្ហាញទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យបានដឹងថាបេក្ខជនបេក្ខនារី The Voice Kids Cambodia មានការបត់បែនក្នុងការប្រែប្រួលគ្រប់បទចម្រៀងទាំងអស់ទាំងមនោសញ្ចេតនាទាំងបទញាក់ទាំងបទអង់គ្លេសទាំងបទខ្មែរគ្រប់បែបយ៉ាងទាំងអស់ទោះបីជាលំបាកប៉ុណ្ណាក៏ដោយតែពួកយើងបានខំប្រឹងបង្ហាញនូវសមត្ថភាពឲ្យពុកម៉ែបងប្អូនបានឃើញដូច្នេះសុជាតាថ្ងៃនេះគឺមានការប្លែកម្យ៉ាងទៀតជាមួយនឹងបទចម្រៀងស្ទឹងសែនប៉ារីសចា៎តែកាលពីវគ្គ The Battle សុជាតាធ្លាប់តែច្រៀងបទអង់គ្លេសហើយបទញាក់ទៀតចា៎ហើយមាន rap ទៀតដូច្នេះគឺការប្រែប្រួលម្តងហើយឥឡូវនេះថ្ងៃនេះសុជាតាបានបដូរពីអ្វីដែលធ្លាប់ធ្វើពីមុនមកគឺមកទៅជាសកុតសកុំហើយប្រើប្រាស់ដង្ហើមនិងសំឡេងមនោសញ្ចេតនាក្នុងបទចម្រៀងដែលពោពេញទៅដោយភាពនិយាយថាអន្លងអន្លោចចម្រៀងមួយបទជូនដល់បងប្អូនបានស្ដាប់នឹងទស្សនានៅក្នុងវគ្គ Live Show សប្ដាហ៍ទី2នេះហើយអ្វីដែលមានកោតសរសើរគឺនៅពេលដែលសុជាតាបង្ហាញអំបញ្ញមិញនេះគឺល្អជាងពេលហាត់សំទៀតចាគឺពេលហាត់សំសុជាតានៅភ័យចានៅភ័យនៅភ័យនៅប្រាប់ថាខ្ញុំអត់តន់ដឹងថាកន្លែងណាដែលខ្ញុំត្រូវប្រើប្រាស់ដង្ហើមឲ្យបានវែងដោយអ្វីដែលមានតែងតែប្រាប់នៅពេលហាត់សំជាមួយគ្នាពីព្រោះថាសុជាតាមានសម្លេងម្យ៉ាងបែបសុទុនហើយអាចប្រើប្រាស់មនោសញ្ចេតនាបានខ្លះហើយប៉ុន្តែនៅដង្ហើមនឹងប្រោលខ្លែងខ្លះអត់តន់ច្បាស់បានល្អប៉ុន្តែថ្ងៃនេះអស់មន្ទិលដោយសារតែសុជាតាបានបង្ហាញនូវសមត្ថភាពឲ្យមានគិតថាអូយការហាត់សមរបស់យើងគឺមានលទ្ធផលល្អសម្រាប់សុជាតានៅក្នុងពេលនេះអរគុណខ្លាំងណាស់អរគុណនឹងការប្រឹងប្រែងរបស់សុជាតាជូនពរឲ្យសុជាតាទទួលបាននូវសារគាំទ្រពីពុកម៉ែបងប្អូនដែលបានច្រើននៅក្នុងយប់នេះចា៎សូមអរគុណបាទអរគុណអរខូចទាំង3រូបដែលបានផ្ដល់យោបល់ជូនកុមារីសុកសុជាតានៅក្នុងបទចម្រៀងមួយបទនេះអញ្ចឹងសូមបញ្ជាក់ជូនថាសម្រាប់ក្មួយស្រីសុកសុជាតាគឺមានលេខកូដសម្គាល់លេខ4បើសិនជាពេញចិត្តសូមរងចាំបោះឆ្នោតផ្ញើសារគាំទ្រជូនដល់ក្មួយស្រីសុកសុជាតាជូនពរក្មួយស្រីទទួលបានជោគជ័យណាក្មួយណាចា៎អរគុណ